ខ្មួយមកសុំខ្លែងឯកបុរាណមែនទេបាទចាំលោកតាជប់ឲ្យចៅចៅទាំងអស់ឆាប់លើកដៃឡើងមកលោកតានឹងជប់ខ្លែងឯកបុរាណហើយតាតាមថាខ្លែងឯកនេះបុរាណនេះយើងត្រូវតែជួយថែរក្សាទាំងអស់គ្នាណាចៅត្រូវថែរក្សាខ្លែងឯកបុរាណយើងទាំងអស់គ្នា មុននឹងតាជប់ឲ្យច្បាស់ថាថែរក្សាខ្លែងឯងយើងនឹងទាំងអស់គ្នាមិនមែនយកជប់ពីលោកតាទៅបំផ្លាញចោលទេណាយកទៅលេងសប្បាយចៅអញ្ចឹងបើចៅស្ដាប់តាមលោកតាយកខ្លែងឯងបុរាណទៅថែរក្សាឲ្យបានពុងពុះលោកតានឹងជប់ឲ្យចុះជួយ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 មក ហើយរាល់ហើយក្មួយនឹងចៅចៅនេះគឺជាខ្លាញ់ឯងមរតកខ្មែរយើងត្រូវចេះថែរក្សាទាំងអស់គ្នាណាចៅចៅអញ្ចឹងយកទៅបង្ហោះចុះតាទៅចុះអញ្ចឹងចៅចៅទៅចុះចៅចៅទៅយកខ្លាញ់ទៅបង្ហោះចុះ អញ្ចឹងដល់ពេលដែលខ្ញុំត្រូវទៅ យុទ្ធសិលបំបង្កាយហើយយើងយកខ្លែងឯងពីលោកតាទៅយើងត្រូវថែរក្សាទាំងអស់គ្នាណាត្រូវថែរក្សាខ្លែងខ្មែរយើងបាទ បបងណងអើយអរទៅយើង